សូមគុណនិងអរព្រគុណដល់ព្រះករុណាគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងអស់ជាពិសេសនៅក្នុងទីនេះមានលោកធម្មការនិងសាសនាស្រុកញាលឺបានចំណាត់អារម្មណ៍អំពីកិច្ចការសាសនានៅក្នុងថ្ងៃនេះជាថ្ងៃប្រហោះ14 រួចខែវិសាខឆ្នាំថោះឯកស័កពុទ្ធសករាជ 2543 ត្រូវនៅថ្ងៃទី13 ខែឧសភា ឆ្នាំ 1999 ជាកាលបរិច្ឆេទកំណត់ទុកជាពុទ្ធសាសនាដែលកើតមានក្នុងទីនេះដោយមានពុទ្រីយុសកព្រមទាំងភរិយាជាពុទ្ធសាសនុបត្ថម្ភរៀបចំនៅក្នុងពុទ្ធសាសនាដើម្បីនិមន្តព្រះសង្ឃហើយអញ្ជើញពុទ្ធបរិស័ទគ្រប់ទិសទីគ្រប់មជ្ឈដ្ឋានដ៏ធំទូលាយនៅក្នុងស្រុកពញាលឺទាំងមូលខេត្តកណ្ដាលបានមកជួបជុំគ្នាក្នុងទីនេះដើម្បីសិក្សាអប់រំในខាងប្រធមផ្លូវចិត្តហើយបានចំណាយធនធានរៀបចំធ្វើជាសាឡុងឬជាសាលាសមាធិសម្រាប់ឲ្យប្រសង់ឬក៏ពុទ្ធបរិស័ទមកបប្រតិបត្តិធម៌ធ្វើពិធីនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យហើយនឹងវិធីសមាធិសិលហើយនឹងអង្គុយសមាធិជុំគ្នានឹងចំណាយធនធានមួយផ្នែកសម្រាប់រៀបចំជាទីសេនាសនៈកន្លែងដេកហូបចុកហើយថែមទាំងលះបង់ទិញនៅសម្ពុទ្ធសយកមកជាប់200 ម៉ែត្រដើម្បីធ្វើជាទានមិនត្រឹមតែរៀបចំសេនាសនៈទេថែមទាំងឧបត្ថម្ភទាំងអាហារភោជនពេលព្រឹកថ្ងៃត្រង់និងភេសជ្ជៈដល់ពុទ្ធបរិស័ទទាំងសង្ឃទៅតាមកាលដែលត្រូវទទួលធ្វើធម៌នៅក្នុងពេលនេះនេះយើងចាត់ថាជាពុទ្ធសាសនូបត្ថម្ភម្នាក់ដ៏ខ្លាំងក្លាក្នុងពុទ្ធសាសនាព្រោះអំពីបញ្ហាព្រះពុទ្ធសាសនានេះគឺជាបញ្ហាជីវិតរបស់មនុស្សបើយើងមិនបានគិតទេថាយើងចង់សិក្សាពាក្យពីរម៉ាត់សួរថាតើយើងបម្រើព្រះពុទ្ធឬក៏ព្រះពុទ្ធបម្រើយើងធ្វើការងារអ្វីទាំងអស់នឹងសួរថាបម្រើព្រះពុទ្ធឬក៏បម្រើជនណាតាមសេចក្តីពិតបើគិតឲ្យត្រូវគឺបម្រើខ្លួនឯងមិនមែនបម្រើព្រះពុទ្ធទេប៉ុន្តែបើយើងយករូបភាពនិយាយថាយើងបម្រើព្រះពុទ្ធតាមពិតគឺយើងបម្រើខ្លួនឯងដែរព្រះពុទ្ធក៏មិនបម្រើយើងដែរព្រះពុទ្ធគ្រាន់តែប្រាប់អំពីធម៌ដែលសម្រាប់ធ្វើខ្លួនឯងតែប៉ុណ្ណឹងព្រោះព្រះពុទ្ធលោកបានបញ្ជាក់ថាតថាគតគ្រាន់តែជាអ្នកប្រាប់ផ្លូវដល់សត្វទាំងអស់ឲ្យគ្រាន់តែដឹងថាផ្លូវណាខុសផ្លូវណាត្រូវចឹងបានលោកប្រៀបលោកថាព្រះពុទ្ធដូចជាសមេតបរោះនៅចំកណ្ដាលផ្លូវរបស់ជនអ្នកបង្វេងមានជនអ្នកបង្វេងផ្លូវចូលទៅក្នុងព្រៃប៉ុន្តែចេញវាអត់រួចដល់ចេញវាអត់រួចអញ្ចឹងបានទៅជួបនឹងសមេតបរោះជាអ្នកដឹងផ្លូវចេញអំពីព្រៃគឺ5ខណៈចង់ធ្វើដំណើរទៅណាតែចង់ធ្វើដំណើរទៅទិសខាងកើតតែរកគឺអត់ឃើញអញ្ចឹងទៅតាមផ្លូវនេះទៅអ្នកនឹងបានសុវត្ថិភាពបរោះ
nó của tranh tới ban Phật chặt tục tử Phật cái ca bằng về nâng tử yang na dương tầng ọc ní sắp tay mà nó vùng về tầng ọc nực nóng song xa là vọt ní ở từ nhạc cho chạc chư slap nâng vật đạn nâng sắp tầng vùng về tầng ọc ní rồi dương tầng ọc ní miền kho mới phải chăm ca nực nóng chất chư lực ngộ để hai ta áp về chia của bán hai ta mô hạ của bán để vật đây trầm được nông chật dương ấp đăng thật răng na để tục răng na chỉ hết nó mới cơ tục ấy răng na để kho rộng đột tục ấy răng na chỉ khơi phơi rộng na ta cầm tiền rộng đột tục nắng cứ như tao ấp ní ấp đăng thì phúc miền đã prap chẳng có phốt nắng chia sẻ mệt lột cái nẹt prap chừng ở dựng đăng thật này tục thành này hết nó mới cả tục cho này lời phơi rộng na ta cầm tiền đột tục thành này lại đột tục giờ tao ấp này nó bằng đằng chẳng chẳng có phốt cho mình chẳng con nó chỉ nẹt prap prap lời cái nẹt chấm all lời con từ lúc miên chấp là có đại mê ta không xử lý đằng bày chui sòng sọc chui soi sòng sập phạ lô nó ở bàn Phật tục tận ta tự thoáng đa nó mặt đa nó vừa sạch từ đời chuyện tình chấm bữa sân về dương kịch hà càng yên điជាការងារបម្រើព្រះពុទ្ធសាសនាយើងគិតតាមអនុលោមន័យយើងនិយាយតែចឹងប៉ុន្តែបើសិនជាយើងគិតត្រង់នឹងឲ្យខ្លាំងទៅនឹងអាចខឹងព្រះពុទ្ធអាចខឹងខ្លះដែរខឹងតែឯងខំផឹងប្រហើចង់ងាប់វាអំភើមានសោះណែអញ្ចឹងខំប្រឹងបម្រើចង់ងាប់នៅតែឲ្យគ្រោះថ្នាក់នៅតែខអត់មានអីផ្សេងរឿងនេះរឿងសាសនាពុទ្ធគឺជារឿងជីវិតមនុស្សម្នាក់តារឿងខ្លួនយើងតអស់ពួកពុទ្ធជាម្ចាស់លោកប្រាប់អំពីរឿងកម្មលោកថាកម្មផលកម្មហើយកម្មនឹងជាកម្មរបស់ខ្លួនរបស់ផងខ្លួនមិនមែនរបស់ពុទ្ធទេរបស់ផងខ្លួនកម្មផលកម្មនឹងជារបស់ផងខ្លួននឹងពុទ្ធសាសនាយើងចឹងលោកប្រាប់ចឹងហើយកម្មនឹងលោកបញ្ជាក់ថាអំពើល្អនិងអំពើអាក្រក់អំពើល្អហៅកុសលកម្មអំពើអាក្រក់ហៅអកុសលកម្មអំពើល្អតែនាំសត្វឲ្យបានសុខចម្រើនអាយុវែងមានពលៈមានកម្លាំងមានភោគសម្បត្តិអំពើអាក្រក់នាំឲ្យសត្វបានទុក្ខដូចជាស្លាប់ឬក៏ឈឺច្រើនក្រលំបាកអាយុខ្លីចាប់គុកចាប់ច្បាក់អីសពសារធ្វើចឹងទៅនឹងអំពើអាក្រក់នាំឲ្យសត្វបានទុក្ខអញ្ចឹងហើយសត្វដែលកំពុងសោយសត្វដែលត្រូវសោយដែលកំពុងសោយសុខសម្បត្តិកំពុងតែស្រួលខ្លួនកំពុងតែមានកំពុងបានអានឹងគេហៅផលល្អបើកំពុងឈឺចាប់កំពុងក្តាប់ទៅដួសតោកចាក់នឹងគេហៅផលអាក្រក់វាយើងគិតទៅនឹងមើលសួរថាយើងបំរើនណាដល់ពេលណាដែលយើងបានជឿថាអំពើល្អនឹងនាំឲ្យសត្វបានសុខអំពើអាក្រក់នាំឲ្យសត្វបានទុក្ខដែលយើងយល់អញ្ចឹងយើងជឿអញ្ចឹងតាំងយើងនាំគ្នាលះអំពើអាក្រក់សាងអំពើល្អតើសាងអំពើល្អដើម្បីខ្លួនឬក៏ដើម្បីប្រពុតដើម្បីខ្លួនឯងតាធ្វើទានក៏ដើម្បីខ្លួនឯងធ្វើសិល5ក៏ដើម្បីខ្លួនឯងធ្វើសិល8ក៏ដើម្បីខ្លួនឯងធ្វើសិល10ក៏ដើម្បីខ្លួនឯងរហូតដល់ចម្រើនកម្មដ្ឋានក៏ដើម្បីខ្លួនឯងទាំងអស់អ្នកធ្វើទានកើតចិត្តណាមានភោគសម្បត្តិបរិវារសម្បត្តិអ្នកធ្វើសិលមានរូបល្អអាយុវែងមានសុខភាពល្អអ្នក
phiền nia miền bạch nhà chân nát vừa tiên sau phiền nia nó mệt làm bay vào bột tự làm bay khuôn ảnh ra vừa vào bột lúc vào đây là phiền mặt áo này là khuôn đam toàn vậy là phiền nó chân chân vừa làm bay khuôn ảnh mà vừa làm bay khuôn ảnh chẳng thấy tới trâu chặt vừa người chưa bạc cạn na khổ ongในក្នុងពុទ្ធសាសនាយើងមានបរិស័ទ3ក្រុមមានប្រសង់មួយក្រុមរហូតដល់ក្រុមភិក្ខុអបាសកមួយក្រុមអបាសិកាមួយក្រុមគឺធ្វើដើម្បីខ្លួនឯងបួសដើម្បីខ្លួនឯងកម្មសិលប្រមាណក៏ដើម្បីខ្លួនឯងធ្វើខ្លួនឯងឲ្យផុតចាកទុក្ខបើសិនជាយើងយល់ថាស្អាតណាស់ស្អាតក៏ខ្លួនឯងជាអ្នកតបតែងវាសនាខ្លួនឯងគឺខ្លួនឯងត្រូវតែប្រឹងខ្លួនឯងបើយើងយល់ថាធ្វើនឹងដើម្បីប្រពុតទេគឺយើងអត់មានធឹងទេយើងអត់ធឹងអត់បានគិតសិល5ក៏មិនគិតជាសិល5ឲ្យប្រកបព្រោះមិនធ្វើដើម្បីខ្លួនឯងផងបើធ្វើដើម្បីគិតថាធ្វើនឹងដើម្បីប្រយោជន៍ខ្លួនមកជាប្រឹងព្រោះខ្លាចបាបព្រោះបាបខ្លួនឯងអាយុខ្លីcủaខ្លួនឯងក្រcủaខ្លួនឯងខ្ទើយcủaខ្លួនឯងសត្រូវយឹតយើងcủaខ្លួនឯងគេប្រខុយប្រកាច់củaខ្លួនឯងស្គួតវិញcủaខ្លួនឯងដល់យល់តែខ្លួនឯងអញ្ចឹងដើម្បីធ្វើខ្លួនល្អផឹងលះបង់បញ្ញវរិយកម្មសិល5ទី1មិនសំណាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តគុណកម្មទី4មិនពុតភពអហៈទី5ផឹកទឹកស្រវឹងអញ្ចឹងខ្លួនឯងចង់បានសុខខ្លួនឯងទៅលះបង់បាបខ្លួនឯងហើយចម្រើននៅសិលខ្លួនឯងធ្វើសិល3ដើម្បីខ្លួនឯងសិល10ដើម្បីខ្លួនឯងបួសជាភិក្ខុ3នេះដើម្បីខ្លួនឯងដល់អប់រំចិត្តក៏ដើម្បីខ្លួនឯងបើយកខ្លួននឹងមកជាអារម្មណ៍គ្មាននៅផ្ទះមួយទេមកអត់មាននៅទេទៅវត្តហើយទៅធ្វើបត់នឹងគេឲ្យព្រោះខ្លាចក៏ចិត្តក្រោយខ្លាចអាយុខ្លីចិត្តក្រោយខ្លាចឈឺច្រើនចិត្តក្រោយខ្លាចលំបាកវេទនាបើអញ្ចឹងធ្វើដើម្បីខ្លួនឯងតាហើយដល់ធ្វើដើម្បីខ្លួនឯងអញ្ចឹងអត់ចេះស្ដាយទៀតអត់ចេះស្ដាយទេពីព្រោះរបស់ដែលលះបង់ទៅមានបាត់ឯណាសម្រាប់ខ្លួនណាដោយលោកស្រីយូសុកក្នុងពេលនេះចឹងនឹងភរិយាធ្វើដើម្បីខ្លួនឯងប្រកបចំកន្លែងហ្នឹងមកហើយការធ្វើនឹងតាមស្ដាប់ទៅប្រៀបអាត្មាពីសំមិញសំថ្ងៃបានបញ្ជាក់ថាគេយកអង្គឲ្យអត់យកទៀតយកមកចូលแล้วអត់យកទៀតគេយកលុយមកចូលអត់យកទេគិតតែចំណាយខ្លួនឯងហ្មងនេះចំណាយខ្លួនឯងនេះល្អតែនឹងល្អមែនតើណាអង្គមកកំប៉ុងដែលយើងលះបង់ធ្វើបន់ពេលហ្នឹងគឺអត់មានបាត់ណាមកកំប៉ុងហ្នឹងណាកំប៉ុងត្រូវសោយផលអស់រាប់សែននៃកាប់ទៅសោយផលថាម៉េចបានជាសោយផលអស់សែននៃកាប់ព្រោះបញ្ញខែបងលោកយាយលោកតាសីលវ័នសិលវតីជាបញ្ញខែក្នុងរយៈកាល10ថ្ងៃនេះមិនមែនធម្មតាទេរកតែបាបគេហៅខ្ទង់បាបចូលអត់ចុះថាម៉េចបានចុះព្រោះរៀននឹងវាល្អិតណាស់ម៉ោង6ក៏បោះជុំគ្នាម៉ោង7ចូលរៀនម៉ោង10កន្លះបានឈប់ម៉ោង10ហូបជុំគ្នាទៀតណាហើយសម្រាប់ម៉ោង2:10សម្រាប់ម៉ោង1ក្រោបស្មើគ្នាងូតទឹកប្រសងសងទឹកម៉ោង2ចូលរៀនម៉ោង5បានចេញហើយបានទទួលភេសជ្ជៈទទួលភេសជ្ជៈអីម៉ោង7ចូលទៀតម៉ោង9កន្លះដល់ម៉ោង10បានសម្រាប់ម៉ោង3កន្លះងើបឡើងអង្គុយទៅទៀតគិតទៅរហូតដល់ម៉ោង5 6ទៀតអត់មានពេលអត់មានចន្លោះកណាដែលបាត់ចូលចុះអត់គិតទៅចំណេះមានប្រយោជន៍ធំពីរប្រយោជន៍ទី1ប្រយោជន៍ម្ចាស់ខ្លួនប្រយោជន៍ទី2ប្រយោជន៍អ្នកឲ្យ
เลยจะปองพุทธบริษัทได้มาเฟื่อไปนี่มองคุยทอนับไงอบรมจัดเป็นนี่มันเป็นเฟื่อน้ำไม่จนนาได้ออกหรือน้ำไม่ปลุนไอ้จ้ะจัดตังกดตังสขาวหังจัดตังตอนตังสขาวหังจัดตังกดตังสขาวหังจัดนาได้คือกรุบกรองละอ้อยจัดนึ่งนอมเบิกบานสองจัดตังตอนตังสขาวหังจัดตูเมียนห้อยนอมมนัสได้สองจังสกตุกมองปีจัดจะประเทียนบังบานนึกนงกปีทำปตตกถาปดคูสาจานุกรือยกจัดเกียรติจัดมาละขังดาวมุนเปรกับปีต่างอ้อดำไว้ยิงจับอารมณ์ต่างอ้อนี่มนุษย์ปอบแปงกับเมียทอมนี่มนุษย์เศรษฐามนุษย์มยีมนุษย์ปอบแปงกับเมียนั้นบานในทาทอต่างอ้อทั้งเมียนจัดดาวมุนเมียนจัดจะประเทียนเมียนจัดจะถมสามปีเจ็ดมโนเศรษฐามาเยอะมโนมาเยอะสำหรับปีเจ็ดบนบาปคนตู้มองปีเจ็ดต่อจังบัดจัดนั่งเวียจังตายยังกลัวต่างตกดักหาสิกได้ตกนั่งสิกได้สกไปเจอปีจนนาจะเนี่ยเอาอดจัดนั่งเนี่ยเอาปลุกกศก็มองปีจัดอกุศลก็มองปีจัดได้โลภะโทสะโมหะจ้ะโลภะสิได้จังบานนาได้จังบานจัดโทสะกลับคำนาดักขังจัดโมหะนังเวในประการนาดังเวจัดต่างออกใบจังยิงตุกจัดจองจัดรสาจัดตัวจัดกำเอาไปจังบานกำเอาไปขังกำเอาไปวงเวงตั้งสมดทำเบียดใส่สัญญาเกิดเดียจังสิกได้สักได้จะเตือนพอในการเก็บจัดก่อนสักละหล่อเนี่ยปฏิบัติพอจังส่วนบางไหนประกาศนากรบอังมาปฏิบัติพอสักคนไอเนี่ยพอคนไอใครอันประบาบันบาดจิตเลยจะส่วนเมนเทนมั้งเมื่อยังกระตือกลัวปรังให้กลัวจังเฟื่อเมนเทนให้จิตใจกามวยสำคัญสำหรับบัพเจ็ดพวกบัพเจ็ดพระองค์รูปหันขตงรูปหันขตงศาสนานั่งเรียนใบขตงสัลขตงสมาธิขตงวิปัสสนาแต่กิจใจปีใบนั่งลงมันหายจากบัพเจ็ดจบแต่เห็นว่าไรก็ได้เห็นไอ้ก็เห็นเลยจ้าปั้นกับอ้อยพลิกซาสมาธิปัญญาว่าสันเดียนแต่ปลายนั้นอัตเบียนสันหลังที่อัตสายกลุ่มนะที่อัตดับบาทมันกุฏิหอดหาเฮ้ยเพียงตรงที่ภาษณาก็จะเห็นปลายปันเมื่อเห็นเธอแต่ปลายจักบุญบานหนึ่งเลยแต่เธอปราจักหันคือเธอจะสับจังบัดจังแรงบานเห็นปลายได้เกี่ยวกับเป็นนี้เราบอกปุถจังเรื่องสมาธิปัญญานั้นว่าปุถจำใจดูอับยังเกิดฮะต่อจากนี้ในขนมปรีหรือกดในขนมสลักไอเต้คือถ้าสมาธิปัญญานั้นคือสำนักยกบัพเจ็ดบุคคลศาสนาแต่คือปิปัสนาขนมตีสงัดได้เรียนภาษาบาลีได้คือเมียนสลมวยเจียบังไอต่างเจียบังไอตรงระบัพเจ็ดเมียนใบนั้นคือเมียนสลมวยสมาธิมวยปัญญาพอถ้าสมาธิต้นมันคลังวิปัสสนาฟืมก็เธอไม่กำเอาแต่อัดเสาเรียนเอาเมียนสลมวยเย็นตะไลเย็นทำแบบนี้ในเย็นไอก็ได้เอาเมียนสลมวยจะกระดูกโตอันนั้นบัดบุบางดาเมียนสลบวชบางถูกตรงนั้นจังเพราะนักบวชการตับปัจจัยสำคัญนะสมาธิปัญญาแต่บวชเธอจะถือมันเป็นเชื่อเรื่องมวยได้สำหรับประสายดักเตือนอ่อยประสังเถื่อที่อันนี้อ่ะหรือก็ประกาศนาอันนั้นดักเตือนเถื่อคือแบบปุถลุกปราบเจ็บลุกทาแต่บวชคือเธอจะสักษาขอบใบนั้นโลหะไตรสักขาคือไสยสักขาอธิจตุสักขาที่ปัญญาสักขาคือสมาธิปัญญาใบนั้นคือจิตการจำใบบัพเจ็ดเธอจะศึกษา
ហើយដល់តែយើងសិក្សាទៅលទ្ធផលបានអីពីមុតិសុខនៅពីមុតិសុខសុខដែលកើតពីការលះបង់ព្រោះដល់សិក្សាទៅលះបង់សេចក្តីប្រកាន់ទៅបានសេចក្តីសុខមកពីមុតិសុខនោះពីមុតិសុខជាបរមសុខសុខស្រួលគឺភេទបព្វជិតប្រសង្ឃកណោដល់ហ្នឹងគឺព្រះអង្គត្រូវអត់ចពៈបច្ច័យ4សុខអត់ចពៈទេជីវបច្ច័យខណ្ឌព្រះយ៉ាងនេះក៏អត់ចពៈបណ្ឌបាត់បច្ច័យក៏អត់ចពៈសេនាសនៈបច្ច័យក៏អត់ចពៈហើយភេទបច្ច័យក៏អត់ចពៈបច្ច័យទាំង4អត់មានចពៈហើយបានមគ្គផលគ្រប់ខ្លួនឯងសម្រាប់ធម៌ខ្លួនឯងបានសឹកខ្លួនឯងទៅនៅពៀនខ្លួនឯងមិនមែនធ្វើឲ្យព្រះណាធ្វើខ្លួនឯងយើងធ្វើយកខ្លួនឯងនឹងខាងប្រសង់ទៅនៅខាងលោកយាយសំណាងធំសំណាងមិនថាឱកាសនឹងល្អព្រោះតាមអាត្មាគិតមើលទៅឃើញល្អគួរតែលះបង់ខ្លាំងថាឱកាសយ៉ាងម៉េចព្រោះរឿងធម៌វិបស្សនាដែលមានសភាពបែបនេះมันងាយកើតបានទេដោយលោកធម្មការលោកបច្ចៈថាសុខបញ្ញាលីនឹងលើកទី3នៅកន្លែងនេះសន្និវ័នកន្លែងសមាគមដូនជីហើយនៅកន្លែងនេះនឹងលើកទី3ដែលបើកប្រមូលផ្ដុំពីព្រោះថាម៉េចបានចុះថាតើតើមានអ្នកចិញ្ចឹមដោយនៅវត្តដុនមនីទៅធ្វើធម៌អីឥឡូវហ្នឹងតើតើដាក់អង្គដាក់ឆ្នាំងទៅដាក់លុយដាក់កាក់ទៅទិញហូបតើលោកគ្រូហ្នឹងមានវត្តធម៌ឲ្យទេអត់មានបាយឲ្យផងថាបានអីឲ្យបើអត់មានលុយទិញផងអត់មានស្រូវចំហុកមានតែបាតដើបិណ្ឌពីយាយតាដែរអញ្ចឹងតើតើមានសទ្ធាមាំហើយចិត្តដូចពេលនេះអត់មានអស់អីសោះអង្គុយធម៌បានហើយទី1គឺយើងបានកន្លែងមានឧបថាយិកៈទំនុកម្រងនៅចង្ហាន់វ័នជនហាភោជនហើយបានឱកាសគឺសុខភាពយើងអាចប្រព្រឹត្តទៅបានហើយទេវលារាជរដ្ឋាភិបាលក៏បានអនុញ្ញាតជាច្បាប់ការពារអញ្ចឹងឃើញថានឹងមកយកនិព្វានខ្លួនឯងណាមកយកឋានសួគ៌ខ្លួនឯងមកអង្គុយមកយកឋានសួគ៌ខ្លួនឯងហើយបាយគេឲ្យហូបស្រាប់គិតទៅគួរប្រឹងមែនទេកុំឲ្យខកណាស្អែកទៅប្រម៉ែប្រមូលគ្នាមកបានពី300នាក់អីទៅឲ្យអ្នកចិញ្ចឹមបានបនច្រើនតិចណានឹងជាឱកាសសម្រាប់ពុទ្ធសាសនិកជនអ្នកត្រូវការចង់សុខគួរតែលះបង់ពេលវេលាមកសងំមកពួនក្នុងពេលនេះហើយមួយទៀតលោកអ្នកម្ចាស់ទៀនគឺចំល្អធ្វើទៀននេះបញ្ញខែបានផ្សាយបនប្រសង់ដូនជីតាជីសត្តាមានសិលសមាធិបញ្ញា10ថ្ងៃអញ្ចឹងអង្គមកំប៉ុងទៅក៏បានបនច្រើនបបមកបោយទៅក៏បានបនច្រើនអ្វីទាំងអស់ឲ្យតែលះបង់ពេលនឹងគឺបានបនច្រើនទាំងអស់សូម្បីតែអ្នកមានកម្លាំងមកជួយដាំបាយជួយស្លជួយធ្វើរោងជួយឈូសដីក៏បានបនច្រើនថាមិនបានអញ្ចឹងថាអ្នកធ្វើស្រែគេស្វែងរកស្រែជំរឿហើយស្រែហ្នឹងមានជាតិផងមានជីវជាតិដល់ដាក់ពូជទៅតែមកបាវទៅ100បាវឡើងវិញវាអញ្ចឹងនឹងស្អាតគឺរឿងពិតអញ្ចឹងប្រពុតជាម្ចាស់លោកព្រាបលោកសំដែងព្រាបទៅនឹងស្រែស្រូវសាលីស្រូវខ្សាយនិងភិក្ខុសង្ឃលោកព្រាបរឿងហ្នឹងកើតមាននៅឋានតាវតឹងខ្ញុំកណាត់អាត្មាសូមដំណើររឿងហ្នឹងតិចដើម្បីញ៉ាំងចិត្តនៅម្ចាស់ទៀនឲ្យកាន់តែរីករាយហើយកាន់តែលះបង់ល្អមែនទេនៅក្នុងពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ទៅប្រោសពុទ្ធមេត្តានៅឋានតាវតឹងពេលនោះមានទេវបុត្រ2អង្គមួយហៅអង្គរៈទេវបុត្រមួយហៅអន្តកទេវបុត្រចូលមកអង្គុយគាល់ព្រះដើម្បីស្ដាប់នៅពធនៅក្នុងសម័យដែលទេវតាមិនទាន់បានអញ្ជើញមកហើយសាទៅដល់ពេលនោះដល់ពេលទេវតាអិនព្រំនឹងចោះមក
អង្គរតិបុត្រក៏ថយចេញកលគូតចេញទៅនៅចុងទេអត់ហ៊ាននៅចិត្តព្រះរីឯអន្តកតិបុត្រនៅអង្គុយចិត្តព្រះអត់ព្រមក្រងពេលហ្នឹងដែលព្រះលោកញញឹមហើយលោកចង់សម្ដែងបញ្ជាក់អំពីអានុភាពរបស់ទាននិងបដិគិហកៈពេលដែលទេវតាជុំគ្នាទាំងអស់ព្រះអង្គលោកចាប់សួរមកមិនទាន់ទេសនាអីទេសួរថាណែអង្គរតិបុត្រហេតុអីបានជាអ្នកបានកលែងចិត្តតថាគតហើយងាយក្នុងការស្ដាប់ធម៌ហើយបែរជាត្រឡប់ទៅនៅខាងចុងគេវិញក្រោបទៅអង្គុយចុងគេវិញតើមូលហេតុអីហើយអ្នកបានធ្វើបុណ្យអីពីជាតិមុនមកបំមកកើតជាទេវតាមានសភាពបែបនេះអង្គរតិបុត្រទូលថាបបិទ្ធព្រះអង្គទូលប្រាប់បង្គំជាខ្ញុំខ្លាចគេពេលមិនទាន់មានគេគឺខ្ញុំព្រះអង្គដូចជាខ្លាហានស្ដាប់តែទេវតាប្អិននេះមកខ្ញុំព្រះអង្គខ្លាចតែហ្មងខ្លាចញាក់សាច់មិនហ៊ានអង្គុយចិត្តមិនខ្លាចព្រះអង្គខ្លាចទេវតាគេមានស័ក្តិធំជាងខ្ញុំព្រះអង្គអត់ហ៊ានអង្គុយចិត្តទេខ្ញុំព្រះអង្គបានអង្គុយនៅក្រៅជាគេ12យោយកទៅនៅចុងគឺហើយចុះជាតិមុនធ្វើបន់អីបបិទ្ធព្រះអង្គជាតិមុនទូលប្រាប់បង្គំជឹកខ្ញុំបានកើតជាមនុស្សលោកជាអ្នកមានម្នាក់ហើយធ្វើបន់មិនធម្មតាគ្រាន់តែផ្ទះដែលដង្រៀបដូចជាអង្គត់ឈើហើយធ្វើជាប់ 20000 ឆ្នាំធ្វើបន់នោះប៉ុន្តែបដិគិហកៈក្នុងសម័យនោះសូម្បីតែបុគ្គលម្នាក់ដល់នៅត្រៃសនគមគ្មានអត់មានក្នុងមនុស្សដែលទទួលទានរបស់ទេវបុត្រនឹងសាធុជនឯអត់មានបុគ្គលណាមួយដែលដល់នឹងការជឿកម្មផលអត់យកពុទ្ធជាទីពឹងវត្ថុជាទីពឹងវសង្ឃជាទីពឹងគ្រាន់តែពាក្យថាមហាជនធ្វើបុណ្យនឹងមហាជនតែប៉ុណ្ណឹងលោកក៏លែងសួរខាងហ្នឹងលោកទៅសួរអន្តកៈម្ដងសួរថាណែអន្តកៈហើយចុះអន្តកៈឯងមិនគុំក្រោកគេទៅថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គដូចជាគ្មានតក់ស្លុតគ្មានខ្លាចអីពីអង្គរតិបុត្រហ្នឹងទេខ្ញុំគេក៏ទេវតាខ្ញុំព្រះអង្គក៏ទេវតាដូចតែគ្នារឿងអីដែលត្រូវក្រមត្រូវខ្លាចគេខ្ញុំព្រះអង្គអត់មានខ្លាចអីទេចុះអ្នកធ្វើបុណ្យអីវិជាតិមុនមកបបិទ្ធព្រះអង្គហើយបើនិយាយរឿងបុណ្យចង់ហ៊ាននិយាយតិចណាស់បានដាក់បាតតែម្ដងគត់នឹងប្រះអនុរុទ្ធបានតែម្ដងគត់ដាក់បាតតែម្ដងគត់អស់អាយុមកបណ្ដោយអត់មានបានធ្វើច្រើនដងផងបានតែម្ដងគត់នឹងលោកមួយអង្គតែប៉ុណ្្នឹងឯងនេះរឿងនឹងអាសាទិជនដល់អញ្ចឹងអង្គរតិបុត្រសោកសង្រេងស្ដាយក្រោយបានពោលថាបបិទ្ធព្រះអង្គទានខ្ញុំព្រះអង្គជាទានអន់ថយផុតលែងបរិច្ចាគសម្បត្តិអស់ច្រើនតែបដិគិហកៈមានកម្លាំងខ្សោយពេកមិនអាចញ៉ាំងទានខ្ញុំព្រះអង្គឲ្យកើតឡើងបានឲ្យមានផលច្រើនឡើងបានគិតទៅធ្វើបុណ្យអស់ 20000 ឆ្នាំគ្រាន់តែផ្ទះដូចជាអង្គត់ឈើចាញ់បុណ្យអន្តកតិបុត្រត្រឹមតែមួយបាតគត់ធ្វើតែម្ដងគួរឲ្យសោកស្ដាយពេកណាស់ណាគួរឲ្យសោកស្ដាយពេកណាស់បានតែព្រះលោកសម្ដែងធម៌លួងលោមទៅអ្នកលើករឿងនឹងមកដើម្បីបញ្ជាក់ឲ្យឃើញថាបានប្រពុតជាម្ចាស់លោកសម្ដែងថាស្រូវខ្សាយទាំងឡាយតើមានអ្វីជាមិនទៅនេះស្រែខ្សៅខ្សាយទាំងឡាយតើមានអ្វីជាមិនទៅគឺដីនឹងវាមានគ្រោះច្រើនពេកជាមិនទៅដីហិលដីស្ងួតហែងដីអត់ជាតិយ៉ាងណាបដិគិហកៈជាបញ្ញខេត្តរបស់អ្នកស្រុកតើមានអ្វីជាមន្ទិលគឺមានរាគៈជាមន្ទិលមានទោសៈជាមន្ទិលមាន